បាទគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលចិត្តលេងនៅឆ្នោតយួនហើយសម្រាប់ថ្ងៃនេះផងដែរពុកម៉ែបងយើងអាចមានបានយកនៅតម្រុយឆ្នោតមកធ្វើការចែកជូនពុកម៉ែបងយើងសម្រាប់ធ្វើការផ្សងសំណាងទៀតហើយហើយអធិស្ឋានបងប្អូនគ្នានឹងឲ្យតាក់ទងនឹងតម្រុយថ្ងៃទី6ខែ6នេះអត់បានត្រូវទេតែលេខយើងស្ដាយបងប្អូនគ្នាហ្នឹងហើយយើងស្ដាយត្រង់ថាពុកម៉ែរបស់យើងដឹងណាលេខហ្នឹងឯងគឺ3លេខស៊ីមួយក្របទេតែគេពីហ្នឹងឯងគឺអំបិលអំបិលចឹងអធិស្ឋានពុកម៉ែរបស់យើងផងតាក់ទងនឹងតម្រុយដែលបានត្រូវបងប្អូនគ្នាហើយណាមួយពិបាកដែរបងប្អូនគ្នាលេខវាចេញដដែលដដែលណាពុកម៉ែយើងលេខចេញដដែលដដែលទៅហើយមីងក៏មិនបានចាប់ហ្នឹងហើយបងប្អូនគ្នាចាប់ក៏មិនត្រូវចឹងណាយើងចាប់បានចាប់ដែរតែចាំត្រូវទេហើយអធិស្ឋានពុកម៉ែរបស់យើងផងចឹងពុកម៉ែរបស់យើងតាក់ទងនឹងតម្រុយគឺយើងមានច្រើនទេបងប្អូនយើងចូលថ្ងៃទី7តែម្ដងហ្នឹងហើយហើយតោះចឹងតម្រុយថ្ងៃនេះបងប្អូនអាចមានបានត្រៀមក្របរួចស្រេចណាបងប្អូនសម្រាប់ថ្ងៃនេះគឺខ្ញុំអូសនៅយើងអូសនៅក្នុង20បងប្អូនយើងទៅនឹងពីលេខត្រីគេលេង26 29ហើយសម្រាប់ក្របបន្តទៀតបងប្អូនក្របបន្តទៀតគឺយើងមាននៅ54 54 56ហ្នឹងប្រហែលថ្ងៃនេះខ្ញុំដាក់តែ2ខ្ទង់ទេអញ្ចឹងលេខគ្រាប់យើង4គ្រាប់យើងខ្ទង់5ខ្ទង់20យើងបងប្អូនអូសមួយណាក៏បានដែរពុកម៉ែយើងហ្នឹងហើយតែអត់មានឆ្លាញ់20អញ្ចឹងពុកម៉ែយើងអាចអូស20បានហើយសម្រាប់លេខបើសិនជាអូសម៉ោង4អត់ត្រូវតែដល់ម៉ោង6ទៅហើយតាក់ទងពីលេខត្រីពុកម៉ែបងប្អូនគ្នាលេខត្រីលេខត្រង់ហ្នឹងបើសិនជាចាក់ត្រង់ម៉ោង4អត់ត្រូវបន្តដល់ម៉ោង6ណាហើយលេខចាក់រងចាក់គុណត្រឡប់ទៅបងប្អូនហ្នឹងហើយរងឡើងចុះតិចតួចទៅហើយបីលេខគឺខ្ញុំមាននៅ6 5 4អញ្ចឹងពុកម៉ែបងយើងអាចធ្វើលេខបានអញ្ចឹងតាក់ទងនឹងតម្រុយថ្ងៃថ្មីគឺខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនគ្នាហើយមានចិត្តបងពុកម៉ែបងប្អូនគ្នាត្រូវចាំចាំដល់គ្នានៅតម្រុយថ្ងៃថ្មីដល់អស់គ្នាណាពុកម៉ែបងប្អូនគ្នាហ្នឹងហើយក៏សូមអរគុណសូមជម្រាបលាបាយបាយ។